ំពុងតែទេសនាបាទហើយយើងឃើញថាមានបងប្អូនពុទ្ធបរិស័ទបាទលោកតាលោកយាយដែលអញ្ជើញមកបាទពីទីចិត្តទីឆ្ងាយបាទតាមបណ្ដាខេត្តបាទនានាបានអញ្ជើញបាទមកបាទនេះគេឲ្យប៉ុនប្រកាបាទបាទប៉ុនប្រកាឥឡូវប្រសងបាទព្រះអង្គចន្ទនីលោកកំពុងតែបាទទេសនាបាទពុកម៉ែបងប្អូនប្រិមិត្តបាទសូមអញ្ជើញតាមដានទស្សនាទិដ្ឋភាពរួមណាស់ពុកម៉ែបងប្អូនប្រិមិត្តណាយើងឃើញហើយទិដ្ឋភាពរួមមានបងប្អូនពុទ្ធបរិស័ទចំណុះជើងវត្តព្រៃស្ពឺក៏ដូចជាបាទបងប្អូនជាពលរដ្ឋយើងដែលជួយមកពីទីចិត្តទីឆ្ងាយបាទច្រើនកកមែនតើបាទតាំងពីខ្នល់លើករហូតមកដល់ទីអវាសវត្តព្រៃស្ពឺឃើញថាច្រើនកកមែនតើពុកម៉ែបងប្អូនប្រិមិត្តទស្សនិកជនណាបាទហើយខ្ញុំអ្នកសារព័ត៌មានបាទមិនអាចចូលទៅចិត្តទៅគីនៅលើព្រះវិហារបាទចាប់យករូបភាពក៏ដូចជាទិដ្ឋភាពការសម្ដែងព្រះធម៌ទេសនាព្រះអង្គចន្ទមនីដែលលោកកំពុងតែទេសនាបាទបានទេដោយសារបងប្អូនពុទ្ធបរិស័ទចំណុះជើងវត្តបាទប្រិយស្ពឺក៏ដូចជាបងប្អូនពុទ្ធបរិស័ទដែលជួយមកពីខេត្តបាទនានាគឺច្រើនកោះកមែនតើបាទហើយពុកម៉ែបងប្អូនប្រិយមិត្តឃើញហើយបាទនេះនេះឃើញហើយពុកម៉ែបងប្អូនប្រិយមិត្តណាបាទក្នុងទីអវាសវត្តមានបងប្អូនពុទ្ធបរិស័ទចំណុះជើងវត្តផងមានបងប្អូនពុទ្ធបរិស័ទដែលជួយមកពីខេត្តឆ្ងាយឆ្ងាយផងបាទគឺច្រើនកោះកបាទមែនតើបាទពេលពេញនឹងទីអវាសវត្តសុទ្ធសឹងតែបងប្អូនប្រជាពលរដ្ឋយើងលោកបាទមកស្ដាប់នៅព្រះអង្គចន្ទមនីលោកកំពុងតែសម្ដែងនៅព្រះធម៌ទេសនាបាទហើយទីអវាសវត្តនេះពុកម៉ែបងប្អូនប្រិយមិត្តណាគឺធ្វើបុណ្យប្រការបងណាបុណ្យប្រការណាបាទបុណ្យប្រការបាទបុណ្យប្រការសាមគ្គីពុកម៉ែបងប្អូនប្រិយមិត្តនោះអញ្ចឹងពុកម៉ែបងប្អូនប្រិយមិត្តបាទស្ដាប់បាទនរគ្នាបាទហើយសូមជួយចែករំលែកបាទព័ត៌មាននេះម្នាក់មួយម្នាក់មួយផងអូលោកទេសនាចាប់ហើយមិញអូចាប់ហើយចាប់ហើយបងប្អូនតែជួយចែករំលែកតែមួយម្នាក់មួយយកបុណ្យកសលបងប្អូនបាទដើម្បីបងប្អូនជើងសេនទៀតគាត់បានខាងនេះគាត់ទេសនាបាទបាទគាត់សាកគាត់ព្រោះអាអ្នកដែលអត់សូវបានស្ដាប់ធម៌ទេសនានឹងច្រើនតែរងគ្រោះអ្នកខ្លះក៏រងគ្រោះបាទនៅចិត្តនៅអារម្មណ៍ឬក៏បាទក៏ដូចជាបាទតាមធ្វើអត្ថិធម៌តលោទឹកបាទហ្នឹងឯងសាស្ដាប់ព្រោះទេសនាតែអ្នកខ្លះមកមិនស្ដាប់ទេបងប្អូនចាំគាត់ទឹកទឹកមកខោមកយកបាទពុកម៉ែបងប្អូនប្រិយមិត្តទស្សនិកជនបាទយើងឃើញថាពុទ្ធបរិស័ទមានទីគាត់បានប្រិយមិត្តក៏ដូចជាបងប្អូនជាមរតកចូលរួមបាទច្រើនកកមែនទេបាទហើយអញ្ចឹងមកពុកម៉ែបងប្អូនប្រិយមិត្តណាបាទបាទបន្តទៅដល់បងប្អូនមកជាមរតកយើងដែលលោកមកក្រុមត្រាប់ស្ដាប់នៅព្រះគុណទេសនាដែលព្រះអង្គចន្ទមនីលោកប
បាទទេសនាបាទអញ្ចឹងសូមបាទមានភាពប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទនៅគ្រឿងអលង្ការដែលបងប្អូនប្រជាពលរដ្ឋយើងដែលលោកបានពាក់លម្អខ្លួនមកបាទដូចជាណាចិញ្ចៀនខ្សែដៃខ្សែកបាទនិងថវិកាកបោអីចឹងជាដើមទៅបាទដែលរបស់គេហៅថារបស់ដែលមានតម្លៃដាក់មកជាប់ខ្លួនអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋយើងមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីកុំឲ្យមានជាជន់ឆ្លៀតអាកាសបាទជន់ឆ្លៀតអាកាសកាលណាតើមើលមឺជីតគ្នាចុះឡើងចុះឡើងទៅបាទអាចនឹងជន់ឆ្លៀតអាកាសអីទៅណាកឆក់ក្តៀតឬក៏បន្លំយកនៅបាទកបោឬក៏របស់ដែលមានតម្លៃដែលយើងដាក់មកជាប់ខ្លួនអញ្ចឹងសូមបងប្អូនយើងទាំងអស់គ្នាមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដល់របស់ទ្រព្យដែលមានតម្លៃដាក់មកតាមខ្លួនពួកម៉ែបងប្អូនប្រិយមិត្តណាបាទមិញយើងទទួលព័ត៌មានបឋមពីខាងបងបងបាទបងប្អូនដែលនៅខាងក្រោមនេះគឺគាត់បានផ្ដល់មកកាន់ព្រះវិសាព័ត៌មានយើងថាមិញនេះគឺមានបងប្អូនខ្លះបានបាត់នៅបាទដូចជាកបោកបាទកបោកលុយហើយនឹងទូរស័ព្ទដៃអញ្ចឹងបងប្អូនបាទប្រជាពលរដ្ឋយើងក៏ដូចជាលោកជ័យលោកតាដែលជួយមកក្នុងទីអភិវឌ្ឍនៅអពតប្រៃស្ពឺនេះអញ្ចឹងសូមបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទរាល់ដែលរបស់ដែលមានតម្លៃតែដាក់មកបាទជាប់ខ្លួនហើយពុកម៉ែបងប្អូនប្រិមិត្តឃើញហើយឥឡូវការសំដែងនៅព្រះធម៌ទេសនារបស់ព្រះសង្ឃព្រះអង្គច័ន្ទមនីក៏លោកសំដែងបានចប់រួចរាល់ហើយបាទឥឡូវនេះបាទខាងកងកម្លាំងយើងកំពុងតែមានការវែកផ្លូវដើម្បីឲ្យព្រះអង្គបាននិមន្តមកហើយយើងឃើញលោកជ័យលោកតាខ្លះគឺមានប្រេងកលាមានទឹកអប់មានបាទទឹកសុទ្ធអីបាទជាដើមអីចឹងទៅដើម្បីមកបាទធ្វើឲ្យព្រះអង្គបាទប្រោះព្រំសុំទឹកមន្តទឹកអីចឹងណាពុកម៉ែបងប្អូនប្រិយមិត្តណាបាទហើយយើងឃើញបាទកលែងទៅទីអភិវឌ្ឍន៍នេះគឺបាទរកផ្លូវចូលអត់បានទេពុកម៉ែបងប្អូនប្រិយមិត្តគឺច្រើនកកកមែនតើអញ្ចឹងពុកម៉ែបងប្អូនប្រិយមិត្តបាទជួយខមមិនជួយឡាច់ជួយแชร์ម្នាក់មួយផងបាទហើយបាទធ្វើការផ្សព្វផ្សាយនេះបាទឬសំឡេងច្បាស់ឬក៏ទស្សនាទៅឃើញរូបភាពច្បាស់អត់ពុកម៉ែបងប្អូនប្រិយមិត្តបាទជួយខមមិនប្រាប់ខ្ញុំម្នាក់មួយម្នាក់មួយផងបាទដើម្បីឲ្យខ្ញុំបាទបើថាមិនលឺសំឡេងទេខ្ញុំបាទនឹងកែតម្រូវបាទអាប់ដេតបាទឡើងវិញដើម្បីឲ្យណាពុកម៉ែបងប្អូនប្រិយមិត្តយើងដែលកំពុងតែចូលតាមដានទស្សនានឹងបាទឲ្យបាទទស្សនាទៅបាទមើលឃើញរូបភាពច្បាស់ឬសំឡេងច្បាស់បាទអញ្ចឹងពុកម៉ែបងប្អូនប្រិយមិត្តបាទទស្សនាបាទមើលនៅទស្សនវិជ្ជាបងប្អូនប្រជាពលរដ្ឋយើងបងប្អូនពុទ្ធបរិស័ទចំណុះជើងវត្តព្រៃស្ពឺបងប្អូនបាទប្រជាពលរដ្ឋដែលជួយមកពីបាទខេត្តឆ្ងាយឆ្ងាយបាទពេញហើយពុកម៉ែបងប្អូនប្រិយមិត្តបាទពេញហើយបាទទីអវាសវត្តនឹងផ្លូវចូលនឹងគឺបាទច្រើនកកកមែនតើបាទហើយមានការស្ទះផ្លូវមិញនោះបូបាទរកផ្លូវចូលនឹងអត់ចង់ឃើញទេពុកម៉ែបងប្អូនប្រិយមិត្តណាបាទរកផ្លូវចូលមកអត់ចង់ឃើញទេបាទហើយឥឡូវខាងកងកម្លាំងកំពុងតែវែកបាទវែកបាទផ្លូវដើម្បីឲ្យព្រះអង្គនិមន្តបាទដើរចុះពីលើពហិរពុកម៉ែបងប្អូនប្រិយមិត្តណាបាទហើយកម្មវិធីមុននេះគឺមុនបកាពុកម៉ែបងប្អូនប្រិយមិត្តណាមុនបកាបាទមុនការសាមគ្គីបាទនៅទឹកដីវត្តព្រៃស្ពឺបាទម៉ែបងប្អូនប្រិយមិត្តអង្គុយទៅណា
បាទពុកម៉ែបងប្អូនប្រិយមិត្តទស្សនិកជនបាទសូមបញ្ជាក់បាទទីតាំងបាទនេះម្ដងទៀតពុកម៉ែបងប្អូនប្រិយមិត្តណាបាទទីតាំងបាទបុណ្យសាមគ្គីនៅវត្តព្រៃស្ពឺបាទស្ថិតនៅក្នុងភូមិបំណាក់ត្រយឹងសង្កាត់ចំចៅ2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទបាននិមន្តបាទព្រះអង្គច័ន្ទមณีបាទមកសម្ដែងនៅព្រះធម៌ទេសនាដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនអរប្រិយមិត្តក៏ដូចជាលោកយាយលោកតាពុទ្ធបរិស័ទចំណុះជើងវត្តបាទព្រៃស្ពឺឲ្យលោកបានស្ដាប់បាទនៃព្រះធម៌បាទឥឡូវបាទព្រះអង្គច័ន្ទមณีអរលោកសម្ដែងព្រះធម៌ទេសនាចប់ហើយកងកម្លាំងបាទសមត្ថកិច្ចបាទលោកកំពុងតែបាទវែកផ្លូវបាទវែកផ្លូវទុកចន្លោះដើម្បីឲ្យព្រះអង្គនិមន្តចុះបើកពីលើព្រះវិហារវិញបាទបងប្អូនប្រិយមិត្តណាបាទហើយសូមអរគុណដល់ណាអឺពួកដូចជាកងកម្លាំងសមត្ថកិច្ចបាទនៅទឹកដីបាទសង្កាត់ចំចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទសូមអរគុណដល់លោកណាបាទអភិការបាទខណ្ឌពោធិ៍សែនជ័យបាទមកពិធីក៏សូមអរគុណដល់លោកអភិបាលនៃគណៈអភិបាលខណ្ឌពោធិ៍សែនជ័យសក់កញ្ញរិទ្ធបាទលោកបានឲ្យកម្លាំងបាទនៃគណៈជាការអេចដាប់ខណ្ឌក៏ដូចជាកម្លាំងសមត្ថកិច្ចពោះនគរបាលរដ្ឋបាលសង្កាត់ចំចៅ2បាទលោកមកបាទជួយសម្រួលបាទនៅចរាចរណ៍ផងជួយសម្រួលបាទនៅទីអាវាសវត្តបាទព្រៃស្ពឺបាទនេះផងហើយការពារសន្តិសុខបាទសង្គមដើម្បីបាទឲ្យមានយុទ្ធសាស្ត្រតាមណាមួយកាត់ឡើងចឹងទៅបងប្អូនព្រះណាបាទចាំពុកម៉ែបងប្អូនប្រិមត្តបាទសូមជួយចែកចម្លែកបាទអព័រមាននេះម្នាក់មួយមួយបាទឥឡូវបាទយើងឃើញទស្សនភាពដែលអឺអង្គចន្ទនីបាទរៀបនិមន្តចុះមកពីលើព្រះវិហារពុកម៉ែបងប្អូនប្រិមត្តណាបាទហើយសូមជួយចែកចម្លែកបាទម្នាក់មួយផងពុកម៉ែបងប្អូនប្រិមត្តណាបាទយើងឃើញថាបងប្អូនពុទ្ធបរិស័ទនោះជឿគាត់ហើយស្គាល់ក៏ដូចជាបងប្អូនបាទអរជាប្រវត្តិយើងដែលជួយមកពីទីចិត្តទីឆ្ងាយនឹងច្រើនអស់អស់មែនបាទហើយសូមមកមានការប្រកាសបាទបានពោះរបស់ល្មមបាទគ្រប់បាត់ដែលមានតម្លៃបាទគ្រប់ដាច់ឲ្យបានត្រឹមត្រូវឲ្យមានការប្រុងប្រយ័ត្នឲ្យបានពោះដើម្បីកុំឲ្យមានជាជន់ឆ្លៀតឱកាសបាទឆក់គិតបាទរបស់របររបស់បងប្អូនបាទជំរុញយើងដែលបាទមកមកបាទចង់ធ្វើបុណ្យធ្វើទានបាទហើយទៅពេលបាត់គ្រប់ពោះអីចឹងទៅបាទមានទឹកដឹងក្រពទូស័កមោហៈលោកអីចឹងទៅបាទអញ្ចឹងសូមពុកម៉ែបងប្អូនប្រិមិត្តយើងមានការប្រុងប្រយ័ត្នឲ្យបានពោះបាទឥឡូវទៅញ៉ៃទឹកញៀមបាទពុកម៉ែបងប្អូនប្រិមិត្តឥឡូវយើងឃើញហើយបាទអឺព្រះអង្គច័ន្ទមณีលោកនិមន្តបាទចុះពីលើបាទព្រះវិហារហើយពុកម៉ែបងប្អូនប្រិមិត្តណាបាទហើយបងប្អូនពុទ្ធបរិស័ទចំណុះជើងវត្តព្រៃស្ពឺយើងក៏ដូចជាបងប្អូនជាប្រវត្តិយើងដែលបានអញ្ជើញមកបាទនៅក្នុងកម្មវិធីបុណ្យបាទ
អបការសាមគ្គីវត្តព្រៃស្ពឺនេះបាទលោកបាទមកធ្វើបុណ្យធ្វើអីផងហើយលោកនឹងមានបាទមានទឹកបាទមួយដបដើម្បីបាទសុំទឹកមុនបាទពីព្រះអង្គបាទអាចារ្យមនីបាទហើយយើងឃើញឥឡូវបាទពុកម៉ែបងប្អូនប្រិមិត្តបាទយើងឃើញសំសឹមសំសឹមហើយលោកបាទនិមន្តចុះមកពីលើព្រះវិហារសំសឹមសំសឹមមកហើយពុកម៉ែបងប្អូនប្រិមិត្តណាបាទសំសឹមសំសឹមមកហើយនោះបាទលោកម៉ែបងប្អូនប្រិមិត្តសំសឹមទៅលោកទៅរីកក្រិតទៅតាមទៅតាមទីនេះបានបានច្រើនហើយណាតែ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 
ទាំងពុកម៉ែបងប្អូនប្រិមិត្តយើងបាទសូមជួយចែកចម្លែកបាទព័ត៌មាននេះម្នាក់មួយម្នាក់មួយផងបាទហើយសូមឲ្យបងប្អូនបាទជាប្រវត្តិយើងក៏ដូចជាលោកយាយលោកតាពុទ្ធបរិស័ទចំណុះជើងវត្តព្រៃស្ពឺបាទមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់រោគបាទទ្រព្យរបស់ដែលមានតម្លៃបាទមិនថាទូរស័ព្ទដៃមិនថាកាបូបលុយមិនថាម៉ូតូមិនថារថយន្តបាទគ្រឿងអលង្ការដែលបានពាក់មកបាទយកតាមខ្លួនសូមមេត្តាបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីកុំឲ្យមានជន់ឆ្លាក់អាកាសបាទពេលណាដែលមរឹសកំពុងតែចង្អៀតបាទជន់ឆ្លាក់អាកាសបាទដើរចិត្តដើរអីចឹងទៅបាទលោកយកកាបូបលុយឆក់ទូរស័ព្ទអីចឹងទៅបាទនៅខាងក្រៅមិញនេះគឺបាទមានបងប្អូនជាប្រវត្តិយើងដែលបានផ្ដល់មកកាន់ភ្នាក់ងារសារព័ត៌មានរបស់ស្អាតយើងមិញនេះគឺថាមានជួនឆ្លាតអាកាសបាទធ្វើសកម្មភាពបាទឆ្លាតឱកាសនេះបាទលោកយកលុយបាទឆក់ទូរស័ព្ទបាទអស់ប្រមាណគ្រឿងទេពុកម៉ែបងប្អូនប្រិយមិត្តណាមិញតែយើងទទួលបានព័ត៌មានអបខំពីបងប្អូនជាប្រវត្តិដែលលោកបានផ្ដល់មកកាន់ភ្នាក់ងារសារព័ត៌មានរបស់ស្អាតវិញយើងថាអញ្ចឹងមិញពុកម៉ែបងប្អូនប្រិយមិត្តណាបាទហើយខ្ញុំបាទក៏បានបាទឆ្លាតឱកាសនេះក៏បានបាទធ្វើការអធិប្បាយដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋយើងក៏ដូចជាលោកយាយលោកតាពុទ្ធបរិស័ទចំណុះជើងវត្តបាទប្រិយស្ពឺបាទលោកមានការប្រុងប្រយ័ត្នបាទព្រោះយើងមកនេះមកកម្មវិធីបុណ្យទេបាទមកកម្មវិធីបុណ្យដើម្បីសុំណាសេចក្តីសុខសេចក្តីចម្រើនសុំពរសុំជ័យបាទពីបាទព្រះអង្គច័ន្ទមនីបាទហើយដល់ពេលយើងមានការបាទខ្វះការប្រុងប្រយ័ត្នអីចឹងទៅខ្លាចណាជឿនឆ្លាតអាកាសលោកបាទធ្វើសកម្មភាពអីឆក់ក្តីតអីចឹងទៅពុកម៉ែបងប្អូនប្រិយមិត្តណាបាទហើយយើងឃើញហើយគ្រប់ដៃនៅសកម្មភាពបងប្អូនពុទ្ធបរិស័ទចំណុះជើងវត្តព្រៃស្ពឺក៏ដូចជាបងប្អូនជាប្រវត្តិយើងដែលជួញមកពីទីចិត្តទីឆ្ងាយនេះលោកកាន់ណាទឹកសុទ្ធបាទឬក៏ប្រេងកលាឬក៏ម្សៅបាទដើម្បីសុំពរសុំជ័យបាទពីបាទប្រគុណម្ចាស់ព្រះអង្គច័ន្ទមនីដែលលោកបាទបក់ផ្លិតបក់អីចឹងទៅបាទពុកម៉ែបងប្អូនប្រិមិត្តណាបាទនេះពុកម៉ែបងប្អូនប្រិមិត្តឃើញហើយបាទតាំងពីផ្លូវចូលផ្លូវចេញបាទគឺពុទ្ធបរិស័ទយើងបាទក្នុងទីអវាសវត្តបាទប្រិយស្ពឺនេះគឺបាទណែនតែនតាប់លើគ្នាតែម្ដងបាទបាទគិតជាបាទពុទ្ធបរិស័ទចំណុះជើងវត្តផងក៏ដូចជាបងប្អូនជាពលរដ្ឋយើងជួយមកពីទីចិត្តទីឆ្ងាយបាទផងបាទរពន់អ្នកពុកម៉ែបងប្អូនប្រិយមិត្តណារពន់អ្នកបាទហើយសូមបញ្ជាក់បាទទីអវាសវត្តបាទប្រិយស្ពឺនេះគឺបាទធ្វើនៅកម្មវិធីបុណ្យបកាបាទហើយក៏បាននិមន្តណាព្រះអង្គច័ន្ទមនីដើម្បីបាទសម្ដែងនៅព្រះធម្មកថាទេសនាដើម្បីឲ្យបងប្អូនពុទ្ធបរិស័ទបាទចំណុះជើងវត្តព្រៃស្ពឺក៏ដូចជាបងប្អូនបាទពុទ្ធបរិស័ទក៏ដូចជាញាតិញោមដែលជួយមកពីទីចិត្តទីឆ្ងាយបាទត្រង់ត្រាប់ស្ដាប់បាទនៅព្រះធម៌ទេសនាដែលព្រះអង្គច័ន្ទមនីសម្ដែងបាទហើយពុកម៉ែបងប្អូនប្រិមិត្តអីបាទយើងត្រង់ត្រាប់ស្ដាប់បាទព្រះអង្គសម្ដែងធោះទីទេសនាបាទតាមមានឧបនិស្ស័យនោះគឺណាចាំបានមួយគាថាឬក៏ពីរគាថាបាទតាមកម្លាំងបាទសុខបាទដែលយើងបបរិទ្ធបាទត្រង់ត្រាប់ស្ដាប់ដែលព្រះអង្គសម្ដែង
បាទមកបងប្អូនប្រិមិត្តនឹងពុកម៉ែបងប្អូនប្រិមិត្តណាតានេះគួនតែនៅខាងមុខបាទនៅខាងមុខសាលាឆាន់បាទខាងក្រោយព្រះវិហារបាទគ្រាន់តែពុទ្ធបរិស័ទចំណុះជើងវត្តព្រៃស្ទឹងក៏ដូចជាបាទពុទ្ធបរិស័ទញាតិញោមបងប្អូនវិជ្ជាប្រវត្តិដែលជួញមកពីទីចិត្តទីឆ្ងាយហ្នឹងគឺច្រើនកកកមែនតើបាទលោកយាយលោកតាបាទបាទតាំងតែពីផ្លូវលើមកបាទបាទណែនតែនតាប់លើគ្នាតែម្ដងបាទបាទសរុបជាបាទរាប់ជាមនុស្សវិញហ្នឹងគឺបាទច្រើនរាប់ពាន់នេះពុកម៉ែបងប្អូនប្រិមិត្តណាបាទរាប់ពាន់នេះបាទបាទហើយឥឡូវបាទព្រះអង្គបាទចន្ទនីលោកនិមន្តបាទឡើងបាទទៅវិញហើយពុកម៉ែបងប្អូនប្រិមិត្តបាទប៉ុន្តែឥឡូវគឺលោកកំពុងតែបាទនោះចេញទៅតាមបានចេញអត់ទាន់ផុតពីវត្តទេពុកម៉ែបងប្អូនប្រិមិត្តណាដោយសារបងប្អូនជាពលរដ្ឋយើងញាតិញោមពុទ្ធបរិស័ទច្រើនបាទអញ្ចឹងទៅបាទមានទឹកសុទ្ធមានម្សៅភេសជ្ជៈបាទមានបាទតែកបាទឬក៏ចិញ្ចិនឬក៏ខ្សែដៃឬក៏វត្ថុបាទមានឡាយអញ្ចឹងទៅដែលគោរពបាទស្រឡាញ់ដើម្បីយកមកឲ្យណាព្រះអង្គចន្ទមនីបាទលោកបាទបាទព្រមបាទឲ្យចឹងទៅបាទលោកបក់ផ្លឹកបក់អីចឹងទៅពុកម៉ែបងប្អូនប្រិមិត្តណាបាទហើយពុទ្ធបរិស័ទខ្លះនឹងជួយមកពីបាទខេត្តឆ្ងាយឆ្ងាយទៀតណាពុកម៉ែបងប្អូនប្រិមិត្តនឹងពុកម៉ែបងប្អូនប្រិមិត្តណាបាទឡើយឃើញហើយបាទអរពុទ្ធបរិស័ទចំណុះជើងវត្តលោកបាទកំពុងតែបាទខ្លះគឺលោកអមដំណើរទៅតាមប្រគុណម្ចាស់អង្គចន្ទនីដែលលោកបាននិមន្តបាទឡើងទៅលើរថយន្តវិញបាទដើម្បីវិលត្រឡប់បាទទៅបាទវត្តអង្គដែលគង់នៅបាទនៅនៅខេត្តអីអង្គចន្ទនីនៅខេត្តបងឆ្នាំងបាទវត្តអីគេអង្គពងនៅវត្តបងឆ្នាំងបាទបងប្អូនបងប្អូនប្រិមិត្តបាទយើងឃើញហើយលោកយាយលោកតាបាទចាស់ព្រឹកហេជាដែលគាត់មានជំងឺមានអីចឹងទៅបាទមកសុំបាទទឹកប្រក់ព្រំពីព្រះអង្គបាទចន្ទនីបាទខ្លះទៅគឺលឺសូរតាបាទគឺល្បីល្បាញមែនតើបាទដើម្បីណាបាទគាត់ដែលលើព្រះអង្គនិមន្តទៅវត្តណាបាទគ្រប់ទីកន្លែងគឺបាទបងប្អូនប្រជាពលរដ្ឋយើងពុទ្ធបរិស័ទចំណុះជើងវត្តបាទលោកបាទទៅបាទច្រើនអកកមែនតើពុកម៉ែបងប្អូនប្រិមិត្តណាបាទពុកម៉ែបងប្អូនប្រិមិត្តឃើញហើយបាទនេះអូមកទីដៃបាទពុកម៉ែបងប្អូនប្រិមិត្តទស្សនិកជនឥឡូវបងស្រីគឺគាត់បានបាត់ទូរស័ព្ទ
អូបងស្រីបងស្រីបាត់ទូរស័ព្ទដែរអាយហ្វូនអាយហ្វូនអូប៉ូបាត់បាត់យូរនៅបងស្រីមិនធូរមិនបងស្រីចុះមកពីលើចុះពីលើព្រះវិហារមិញហ្នឹងហើយចុះមកដល់មកដល់ហ្នឹងបានវែកមើលកបោកទូរស័ព្ទទៅបាត់មកអូហើយបាត់តែទូរស័ព្ទទេមានបាត់លុយបាត់អីទេលុយអត់បាត់ទេបាត់តែទូរស័ព្ទទេអូញ៉ាត់ខ្ញុំរត់ដាក់ខ្ញុំនេះទៅបច្ចុប្បន្នខ្ញុំរត់ទូរស័ព្ទទៅឡើងទៅថៃដែរអូហើយបងស្រីឡើងទៅថៃវិញស្រីអូឡើងបាត់ទូរស័ព្ទបាត់ហើយបាទហើយមិញហ្នឹងបងប្អូនជឿប្រវត្តិនៅក្រៅមិញឬថាបាត់អស់ប្រមាណគ្រឿងដែរមានលុយមានកាក់អីបាត់ដែរមិញលោកអ្នកស្នាមកមិនកាន់លុយដៃទេអូមិនដឹងថាត្រូវឆ្នាំគេឬក៏យ៉ាងម៉េចទេសម្រាប់តាដាដាទៅបាត់មកភាំងមកភាំងបាទពេលនឹកឃើញនឹងជៀបមើលអីបាត់ទូរស័ព្ទដើមវែកមើលទៅបាត់ទូរស័ព្ទក្រោយពេលអាពេលបាត់មកអាពេលមុនដំបូងហ្នឹងដើរមកអត់ដឹងថាបាត់ទេធម្មតាភ្នាក់ខ្លួនមិញឡើងទៅភ្នាក់ខ្លួនមិនដឹងថាត្រូវឆ្នាំគេឬក៏យ៉ាងម៉េចទេអូបាត់អូបាត់ទៀតអូអូពុកម៉ែបងប្អូនប្រិយមិត្តអើយបាទសិតសឹងតែបាទបាត់ទូរស័ព្ទច្រើនមែនទែនឯងបងលោកទេស្នាឯងបងលោកទេស្នាលោកទេស្នាទេនឹងហុយឬក៏នេះអីខ្ញុំឈរនឹងឈរនឹងបាត់នឹងហ្នឹងបាត់នឹងអូបាត់នឹងហើយខ្ញុំដឹងសន្ធិចោលមិនអត់អត់អត់ដឹងសន្ធិចោលទេខ្ញុំខំចិត្តតែអោក្មេងនេះវាថានោះនោះខ្ញុំខំខំរត់តាមដល់នោះប៉ុន្តែរត់ឃើញទូសាប់ខ្ញុំខ្ញុំថតហើយទៀតថតរូបថតខ្ញុំគេមកកណាត់ខ្លួនថតមកមកចំហ Samsung Samsung បាទមិនឈឺមកឃើញថាការបាត់បាត់ចឹងមែនទេដូចជាបងស្រីដែលបានមកកន្លែងបរិវេណនៅក្នុងរឡាយនេះអស់កម្លាំងធ្វើបុណ្យអូនអត់ទឹកចិត្តធ្វើបុណ្យអូនអត់ទឹកចិត្តអស់កម្លាំងធ្វើបុណ្យនេះបានបោកសានជ័យឥឡូវនេះប្រជាពលរដ្ឋបាត់បាត់ទូរស័ព្ទសំសក់ចឹងចោលនេះបាទនៅកន្លែងនេះគាត់ទៅបរិការថាម្នាក់ដែលបងស្រីម្នាក់ដែលគាត់កាន់ទូរស័ព្ទ iPhone ក៏បាត់ឥឡូវទៅបងស្រីនៅបរិវេណនេះឡើងពហិយក៏បាត់បងអើយបាត់តែទូរស័ព្ទមានលុយចាយអត់លុយកាក់នៅក្នុងហ្នឹងតែយកដោយចាក់ដាស់10000 10000 15000 10000យកខែ10000ទេពួកឯងលុបយកស្ដាមយ៉ាងទៅហើយខ្ញុំកុំអង្គុយស្ទាំងទៅលើកបោបោករួចយកបានបាត់ខ្ញុំឲ្យលុយឆែកកាមេរ៉ារុកឆែកកាមេរ៉ាអត់ឃើញអញ្ចឹងបងបងស្រីបងកុំបងមកស្វាយគុំព្រះបានគុំព្រះនេះខ្ញុំសុខនេះឲ្យខ្ញុំថតផងខ្លួនហើយកបោវិញទុកពីចំហៀងខ្លួនពីពីអូពីពីចំហៀងពីចំហៀងអូចាបាទមកមិញតាមតែបាទហើយយើងសង្ឃឹមថាអឺបាទគាត់បានសកម្មចំអឺប៉ូស្តីទី2តំណាងទី2បាទសូមជួយគុកកាផងក្នុងការដែលអឺមានមួយចំនួនក៏តែតែគុកកាទៀតបាទពុកម៉ែបងប្អូនប្រិមិត្តក៏ស្នេហ៍កជនយើងឃើញហើយបាទបងស្រីបាទក៏ដូចជាញាតិញោមពុទ្ធបរិស័ទចំណុះជើងវត្តប្រិយស្ពឺបាទគាត់ណាមានការបាត់បាទខ្លះទៅបាត់លុយបាត់កាក់បាទបាត់នៅថវិកាខ្លះទៅបាត់នៅទូរស័ព្ទដៃបាទ iPhone ខ្លះទៅបាត់នៅទូរស័ព្ទដៃ Samsung បាទបាត់អស់ជាច្រើនគ្រឿងមែនតើមិននេះដែលយើងបានទទួលព័ត៌មានបឋមនៅតែមួយចំណែកនៅខាងបាទលើសាលាឆាន់បាទនៅលើអេបចំដើសាលាឆាន់នេះបាទហើយនៅឯក្រោមទៀតបាទគឺមានជន់ឆ្លៀតឱកាសដែលកំពុងតែណា
ពេលដែលមនុស្សអ៊ូអបាទដើរបាទចិត្តដើរគិគ្នាក៏ឆ្លៀតឱកាសនេះក៏បានធ្វើសកម្មភាពបាទលោកឆក់បាទយកទូរស័ព្ទបាទរបស់គាត់មិនដឹងថាបាទគាត់ដាក់មានការដាក់ឆ្នាំឬក៏បាទធ្វើសកម្មភាពយ៉ាងម៉េចទេបាទនេះយើងយោងតាមសម្ដីបងប្អូនអពុទ្ធបរិស័ទក៏ដូចជាបងប្រុសបងស្រីដែលគាត់បានផ្ដល់បាទបោះសម្ភិសមកកាន់ភ្នាក់ងារសារព័ត៌មានអមងស្អាត TV យើងបាទនេះតែបាទមកចំណែកនៅខាងស្លាលើស្លាឆាន់ទេពុកម៉ែបងប្អូនប្រិយមិត្តណាបាទហើយចំណែកឯនៅខាងក្រោមបាទយើងទទួលព័ត៌មានអំទៀតបាទគឺថាមានការបាត់បាទទូរស័ព្ទដៃក៏ដូចជាបាទលុយកាក់អីដែរពុកម៉ែបងប្អូនប្រិយមិត្តណាបាទដូចរាល់ការឡាយរបស់ខ្ញុំខ្ញុំបាទបានសនំពរនៅខាងលើហើយគឺបាទសូមឲ្យណាបងប្អូនពុទ្ធបរិស័ទលោកយាយលោកតាបាទទាំងអស់គ្នាដែលបានអញ្ជើញមកធ្វើបាទបុណ្យនៅក្នុងទីអបាសវត្តព្រៃស្ពឺបាទទាំងអស់គ្នាបាទបុណ្យនេះបុណ្យផ្កាសាមគ្គីពុកម៉ែបងប្អូនប្រិយមិត្តណាបាទមកធ្វើបុណ្យដើម្បីសន្សំបុណ្យកុសលក៏ប៉ុន្តែបាទមានជួនឆ្លៀតឱកាសបាទមួយចំនួនបាទដែលគាត់រងចាំបាទឆ្លៀតឱកាសដែលមានបងប្អូនពុទ្ធបរិស័ទចំណុះជើងវត្តយើងដែលមានកម្មវិធីម្ដងម្ដងគឺបាទរងចាំឱកាសនឹងបាទដើរមកចិត្តមកគិមកអីចឹងទៅបាទឆ្លៀតឱកាសនេះក៏លោកបាទយកទូរស័ព្ទដៃក៏ដូចជារបស់របរបាទគ្រឿងអលង្ការបាទដែលមានតម្លៃបាទបាទហើយយើងឃើញហើយបាទដូចបងស្រីបាទគឺគាត់បានផ្ដល់មកមិញគឺបាត់អស់ច្រើនបាទគឺគាត់បាត់អស់ច្រើនមែនតើពុកម៉ែបងប្អូនប្រិយមិត្តណាបាទអញ្ចឹងសូមឲ្យលោកជ័យលោកតាបាទសូមបាទຕົកទ្រព្យរបស់បាទដែលមានតម្លៃបាទនៅជាប់ខ្លួននឹងបាទមានការប្រុងប្រយ័ត្នបាទបានពោះបាទបាទយើងឃើញហើយបាទជួនឆ្លៀតឱកាសហ្នឹងគឺចាំតែឆ្លៀតឱកាសដែលវាមានការថ្វីប្រហែលបន្តិចហ្នឹងបាទកញ្ឆក់គ្នាលោកខ្វេះអីយកអស់ហើយបាទអញ្ចឹងពុកម៉ែបងប្អូនប្រិមិត្តបាទហើយក៏សូមសនំពរទៅដល់ណាកងកម្លាំងមានសមត្ថកិច្ចអាជ្ញាធរនៅក្នុងមូលដ្ឋានបាទនៅទឹកដីសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទមេត្តាបាទជួយបាទរៀបចំស្ដាប់ធ្នាប់ក៏ដូចជាជួយបាទការពារបាទមើលបងអូនជាប្រវត្តិយើងបាទផងបាទប្រសាមើលឃើញថាបាត់អស់ជាច្រើនគ្រឿងហើយពុកម៉ែបងប្អូនប្រិមិត្តណាដែលគាត់បានមកផ្ដល់ភ្នាក់ងារសារព័ត៌មានអង្គការ TV យើងបាទបាត់ទូរស័ព្ទដៃបាត់លុយបាទបាត់បាទរបស់បាទដែលមានតម្លៃជាប់ជាប់ខ្លួនគាត់ច្រើនគ្រឿងមែនតើមិញពុកម៉ែបងប្អូនប្រិមិត្តបាទឥឡូវនេះបងស្រីឡើងមកមួយទៀតហើយពុកម៉ែបងប្អូនប្រិមិត្តឡើងមកមួយទៀតហើយបាទគឺគាត់បាទបាត់បាទទូរស័ព្ទដៃបាទអើបងស្រីបាត់ដែរមែនបាទពុកម៉ែបងប្អូនប្រិមិត្តបាទយើងឃើញហើយនោះបាទឥឡូវបាទបងប្អូនគុតបោសាទចំណុះជើងវត្តព្រៃស្ពឺក៏ដូចជាបងប្អូនជាប្រវត្តិយើងដែលជួញមកបាទពីទីចិត្តទីឆ្ងាយមកកម្មវិធីបុណ្យបាទអបការនៅវត្តព្រៃស្ពឺបាទស្ថិតនៅក្នុងភូមិដំណាក់តយើងសង្កាត់ចោមចៅ2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនេះគឺកំពុងតែបាទ
ចេញទៅវិញបណ្ដាបណ្ដាឲ្យពុកម៉ែបងប្អូនប្រិមត្តណាបាទហើយព្រះអង្គចន្ទមនីលោកសម្ដែងព្រះធម៌ទេសនាទៅចប់ហើយបាទនិមន្តបាទចុះលើពហិយឥឡូវលោកបាទបាននិមន្តបាទឡើងលើរថយន្តចេញទៅហើយពុកម៉ែបងប្អូនប្រិមត្តណាបាទបាទពុកម៉ែបងប្អូនប្រិមត្តកោះស្នេហ៍កជនមុននឹងបញ្ចប់នៃការឡាយខ្ញុំបាទសោមរនជាភ្នាក់ងារសារព័ត៌មានអបអរសាទរ TV ប្រចាំនៅរាជធានីភ្នំពេញក៏សូមជូនតទៅដល់ពុកម៉ែបងប្អូនប្រិមត្តដែលរស់នៅក្នុងប្រទេសជាណាចក្រកម្ពុជាទាំងរស់នៅក្រៅប្រទេសប្រជាជាណាចក្រកម្ពុជាទាំងអស់គ្នាឲ្យជួបនៅសេចក្តីសុខសេចក្តីចម្រើនបាទខ្ញុំបាទសោមរនធ្វើការអធិប្បាយទៅមានការលើកលោខ្វះខាតកន្លែងណាមួយ